ែងពេកពុកពុកខ្សែកអីហ្នឹងតែកនេះហាពុកយកឲ្យកូនអត់ទេពុកខ្ញុំខ្លាចប្អូនខឹងតែកូននេះហាបងគុំទៅវិទូកូនយកទៅមែនឪពុកខ្ញុំអរគុណពុកហើយមិនអីទេកូនពុកទៅកាប់អស់ហើយម្លេះម្លេះ អំពិលទៅវិញទៅឲ្យកូនលេងសិនទោះបីយ៉ាងណាក៏ខ្ញុំមិនអស់សង្ឃឹមដែរខ្ញុំនឹងដើររកកូនខ្ញុំទៀតនាងតិចគេលួចឡានឯងចូលឡានខ្ញុំទុកនៅហើយអស់ទៅបន្តទៀតចាអ្នកនាងអ្នកណាគេនៅក្រោមដើមអំពិលទឹកហ្នឹងលោកខ្ញុំសុំសួរមួយបានទេអ្នកនាងមានការអីហ៎វាចាច់អមអ្នកនាងទៅ ឥឡូវអញសុខសប្បាយទេនេះខ្ញុំសុខសប្បាយធម្មតាទេនេះមកចំណងមានការអីដែរខ្ញុំរកកូនកូនអ្នកនៅភពនេះមែនទេកូនខ្ញុំបាត់នៅភូមិនេះចាំខ្ញុំប្រាប់ពីដំណើររឿងអ្នកនាងនិយាយមកចុះទៅសកពិចឹងអ្នកនាងទៅសម្រាប់ใจខ្ញុំឲ្យយកសិនទៅចា ខ្ញុំទៅទីខ្ញុំយកអីទឹកមីកពេចយកកោអីទឹកនៅតែអូនស្អីគេនៅលើកនាងខ្សែកនេះណាពុកឲ្យបងទេអើយអើយវាសុខចិត្តទេអ្នកម៉ែអ្នកម៉ែស្អីគេទៀតហើយម៉ែម៉ែអីមកវាខ្សែកមកពីណាពាក់ហ្នឹងខ្សែកនេះណាពុកឲ្យខ្ញុំព្រោះគាត់ថាខ្សែកនេះហើយជារបស់ខ្ញុំតាំងពីនៅតូចខ្លះទេបោះណាបោះកូនយើងទេដល់កូនយើងពាក់មកអត់ទេពុកថតរបស់ខ្ញុំតាំងពីតូចតាមក៏ប៉ុន្តែអញមិនកូនយើងទេម៉ែនិយាយថាម៉េចស្ដាប់មាត់យើងឲ្យច្បាស់ណានាងឯងត្រឹមជាកូនកំព្រាទេតែប្តីយើងត្រូវបានទេអេនាងនិយាយអីប្តីមកខ្ញុំប្រាប់ការពិតដល់នាងហើយកូនពុកកាត់រឿងសម្ដីមកកូនពុកខ្ញុំមិនមែនជាកូនពុកមែនទេពុកនិយាយមកពុកប្រាប់ខ្ញុំឲ្យត្រង់មកពុកឲ្យពុកសុំទៅផលឲ្យពុកលែកបាំងពុកហេតុអីបានពុកកុហកខ្ញុំឲ្យពុកសុំទៅណាកូនកូនហ៎និយាយស្អីនេះយើងមិនយល់ទេនេះ លោកបានខ្សែកូននេះមកពីណាឲ្យនាងខ្ញុំរកនាងបាននៅក្រោមដើមអំពិលទឹកនឹងថាកូនអ្នកមិនបាត់ខ្លួនមែនមិនហើយគេបាត់ប្រហែលជា10ឆ្នាំហើយខ្ញុំសុំទៅអ្នកមិនដែលខ្ញុំជួបបែបនេះបើកូនមិញនៅប្រហាក់ប្រហែលក្មួយនឹងហើយជូនពរឲ្យអ្នកមិញរកកូនឃើញណាអ្នកមិញកូនម៉ាក់សវណ្ណដេឡាប៉ុន្តែកូនរបស់គាត់គឺជាខ្ញុំរឿងនឹងយ៉ាងម៉េចអ្នកទាំងអស់គ្នានិយាយមើលពេលហ្នឹងណាបើកូនខ្ញុំមិនទាន់អស់បន់ជួយថែរក្សាកូនខ្ញុំផងឯងយើងឃើញតែទេអរគុណវិចិត្រអីណាដែលកន្លងមកជួយមើលថែកូនស្រីខ្ញុំមិនអីទេអ្នកនាងអ្នកនាងគឺជាអ្នកមានកូនធំធេងរបស់ខ្ញុំដែរនេះហើយគឺជាអ្នកម៉ែពិតប្រាកដរបស់ខ្ញុំម៉ែទៅពីគ្រប់ឧបសគ្គដើម្បីតាមរកកូនទីបំផុតម៉ែរកកូនឃើញវិញហើយម៉ែសប្បាយចិត្តណាស់ខ្ញុំក៏សប្បាយចិត្តដែរខ្ញុំណាខ្ញុំជួយគ្រួសារពូចិត្តសំភារឲ្យធំស្គមស្កែងខ្ញុំអរគុណអ្នកនាងហើយខ្ញុំមិនភ្លេចគុណអ្នកនាងទេខ្ញុំណានឹងអាសាយកកូនស្វាដេឡាមកលេងវិចិត្រឯងខ្ញុំក៏ជាសប្បាយចិត្តណាស់អ្នកម៉ែ។